សៀលកងភ្នំទយំអានីវាលវែងអនឡាយបងធ្នំឆោមឆាយអាប់រីទីព្រឹកវិញកំពីតើចុះបាទសូមគោរពពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាបាទឥឡូវយើងឃើញហើយបាទឃើញអូនពេជ្រអូនពីមិញកំពុងអាចសេះបាទបាទអូនពេជ្រអូនពីមិញកំពុងអាចសេះឥឡូវឃើញបើកសម្រាប់នេះកំពុងអាចសេះដែរបាទបងថ្ងៃនេះយកអូនមកលេងទឹកនេះចឹងឃើញជីសេះមកមិញតំណងដល់ហើយមកខ្ញុំបើកឡានតាមក្រោយសេះថ្ងៃតាបាទបើកតាមក្រោយហើយក៏អូនជីសេះហឺទីនេះបងប្អូនគេនឹងឡើងលយហើយបើកគាត់ហើយបាទបើកគាត់ហើយធំឡើងវាធំឡើងទៅទៀតហើយគាត់អាចដាក់ខ្ញុំបានខ្ញុំអចាំមកបាទអត់មានជីវគាត់ដែរហើយអាសាចុះមកក្រោយហ្នឹងឡើងបងចាំបាទខ្ញុំសូមមករស់ក្នុងសប្តាហ៍ចឹងតាំងពីបរិយយើងបើកឲ្យដំណើរការខ្ញុំមើលឃើញថាអតិជននៅក្នុងបរិយយើងផងអ្នកគុំដែលនៅជិតនេះនៅខាងក្រៅក៏គាត់ជួយមកច្រើនជួយមកគឺរៀងរាល់ថ្ងៃសៅថ្ងៃអាទិត្យថ្ងៃបុណ្យគឺមកលេងច្រើនមែនទែនបាទបាទអញ្ចឹងហើយនាំអារម្មណ៍ពុកម៉ែបងប្អូនយើងទៅទស្សនាកន្លែងកំសាន្តនៅក្នុងបរិយ HM លក្ខិហូបទាំងមូលបាទបាទឯងខាងទឹកបាទណាហរឋានបាទបាទសូមជួយជួយដល់អ្នកគ្រានៅក្នុងបរិយ HM លក្ខិហូបយើងមានកន្លែងកំសាន្តហៅថា HM Resort ហើយមានការរៀបចំការលក់ជានំចំណីត្រីសាច់សពបែបយ៉ាងគ្រឿងហូបគ្រឿងចុកបាទមានតាំងពីប្រហិតចៀនមានតាំងពីបុកល្ហុងមាននំបញ្ចុកមានផ្លែឈើនៅក្នុងសួនកំសាន្តនេះគឺមានទាំងអស់នេះបាទនេះគ្រឿងម្ជូរបាទគ្រឿងម្ជូរហើយនេះល្ហុងបុកបាទបុកល្ហុងបាទហើយមានសាន់វិចមាននំប៉ាណេរូសៀលម៉ោង2ម៉ោង3ហ្នឹងអ្នកលក់កាន់តែច្រើនបាទដោយសារឥឡូវយើងថតវីដេអូនេះគឺពេលព្រឹកនៅឡើយទេព្រឹកអត់ទេបាទបានជាទុកស្មានទេមានមន់បំពងផ្លូវមន់លោច្រើនបាទបាទអីនំស្រុកខ្ញុំគេហៅថានំចាក់ចុលនំចាក់ចុលបាទនំខ្មែរយើងណាបាទនំចាក់ចុលបាទបាទនំបាញ់សុងបាទនេះមានបាញ់សុងបាទបាទឥឡូវនាំពុកម៉ែបងប្អូនមកមើលនេះកន្លែងក្មេងៗចាប់ដើមថ្ងៃនេះអតិជនហើយក៏ដូចជាពុកម៉ែបងប្អូនជួយមកតាំងម៉ោង8កន្លះម៉ោង8កន្លះគឺបើកទ្វារទទួលអញ្ជើញមកដល់ម៉ោងហូគាត់សប្បាយណាស់សប្បាយបាទបាទមិនមែនលេងច្រើនពេលថ្ងៃប្រហែលជាម៉ោង2ម៉ោង3អូច្រើនហើយកន្លែងអាងមនុស្សចាស់ក៏ច្រើនដូចគ្នាបាទបាទហើយយើងឆ្លាញ់បាក់ឋានយើងដាក់ថាហាមដើរចន់លើស្មៅបាទបាទព្រោះស្មៅនេះស្មៅប្រភេទស្មៅដែលអាប្រភេទស្មៅជប៉ុនណាបាទបាទស្មៅដាំទៅបើសម្រាប់កំ pleng ដល់ហើយសម្រាប់មិត្តបងស្មៅផងជិះមកដល់ខ្លួនឯងត្រូវបាទបាទស្មៅដាំបាទអ្វីដែលចាប់អារម្មណ៍គេថាអាងទឹកហ្នឹងអាងទឹកមនុស្សធំហ្នឹងបាទអាងទឹកមនុស្សធំបាទទៅទៅមើលអីអាងទឹកបាទបាទកំប្រពុកម៉ែបងប្អូនបាទនេះអ
យើងមានកន្លែងមួយទៀតដែលលោកអគ្គនាយកកំពុងតែរៀបចំយ៉ាងពិសេសគឺកន្លែងហ្នឹងសម្រាប់ដាក់កង់ឲ្យជិះបាទធ្វើសួនមិនបាទជិះកង់កន្លែងវិលលូតចឹងជិះកង់វិលហាត់ប្រាណនោះកន្លែងនោះធំហ่ะបាទហើយយើងនៅពីមុខម៉ាតយើងតែម្ដងបាទពីមុខម៉ាតរបស់យើងគឺយើងមានកន្លែងជិះកង់កំសាន្តបាទហើយកង់ហ្នឹងវាដូចជាឡើងទួលចុះទួលចឹងបាទឡើងទួលចុះទួលធាក់លេងហាត់ប្រាណយើងមានអាងហែលទឹកយើងមានកន្លែងហាត់ប្រាណនៅខាងលើនេះយើងដាក់ជាឧបករណ៍ហាត់ប្រាណហើយពីមុខហ្នឹងគឺយើងមានកន្លែងសម្រាប់ជិះកង់ហ្នឹងឯងនៅជាន់ក្រោមយើងមានហាងកាហ្វេហើយនិងម៉ាតហើយនេះមិនភ្លេចទេសម្រាប់ផ្លូវចុះទៅអាងហែលទឹកគឺយើងមានផ្លូវសម្រាប់ជនពិការបាទទីនេះបាទគឺយើងធ្វើជាផ្លូវជនពិការសម្រាប់ឲ្យលោកម្ដាយលោកឪពុកចាស់ចាស់ឬក៏បងប្អូនដែលមានពិការភាពហ្នឹងគឺងាយស្រួលក្នុងការចុះទៅកំសាន្តទៅលេងជាមួយនឹងកូនឬក៏ក្មួយឬក៏ចៅអីគាត់ទៅមួយទឹកនៅខាងក្រោមហ្នឹងគឺគាត់បានចុះទៅបាទយើងមានបាទអញ្ជើញទៅមើលអាងទឹកយើងធំបាទអូទឹកថ្លាល្អណាស់បាទហើយយើងបំរានក្រោមអាយុ18បាទនិយាយទៅយើងដាក់អាយុ18ក៏ប៉ុន្តែបើសិនជាបងប្អូនដែលមានអាយុ15 16ដែលគាត់មានកម្ពស់ខ្ពស់ក៏យើងអនុញ្ញាតឲ្យគាត់ចុះទៅមួយទឹកនៅអាងហែលទឹកមនុស្សចាស់ដែរបាទស្អាតណាស់ពួកម៉ែបងប្អូនស្អាតណាស់បាទហើយថ្ងៃនេះខ្ញុំមកលេងសួរកំដែរតោះបងលូតទៅ2នាក់បងខ្ញុំសុំលូត2នាក់បងបើសម្រេចទេបាទលូតមកអរនេះអាចទេទឹកថ្លាល្អគឺយើងថែរក្សាតាំងពីអាស៊ីតតាំងពីក្លរតាំងពីស្អីស្អីដែលតាមបច្ចេកទេសស្តង់ដាគឺយើងរក្សាទឹកហ្នឹងជៀសវាងឲ្យប៉ះពាល់ដល់ស្បែកដល់ពុកម៉ែបងប្អូនអ្នកមកមួយបាទអញ្ចឹងគឺយើងរក្សាបានយ៉ាងខ្ជាប់ខ្ជួនយើងមាន filter 24ម៉ោងសម្រាប់សម្អាតនិងរក្សាទឹកហ្នឹងបានយ៉ាងល្អយើងមានសម្រាប់ការវាស់ pH របស់ឧបករណ៍ដែលត្រូវវាស់ទឹកហ្នឹងគឺរក្សាប្រចាំថ្ងៃតែម្ដងបាទនេះបងខាងនោះដែលខ្ញុំបង្ហាញថាជាម៉ាតហើយនឹងខាងលើយើងដាក់កន្លែងជីមកន្លែងហាត់ប្រាណណាបាទហើយខាងលើនោះជាប់ជាមួយនឹងផ្លែថ្នោតតែប៉ុណ្ណាអូបេះបានដាក់ទឹកថ្នោតជូរនៅនោះបាទទឹកថ្នោតជូរនៅលើបាទមិនដាក់ទៅតាមក្រៅថាអីច្បាប់កំណត់ណាបាទយើងឡើងទៅនោះមានកៅអីអង្គុយហ្នឹងហើយយកចេញពីដើមញ៉ាំតែម្ដងបាទល្អណាស់ពុកម៉ែបងប្អូនអើយដើមថ្នោតបាទលោកអុកញ៉ាបានរៀបចំកន្លែងនេះគឺថាសួនកំសាន្តបាទថាសុខភាពតែម្ដងពុកម៉ែបងប្អូនហើយនោះសុំបញ្ជូរអតិជនឬក៏បងប្អូនដែលគាត់ជួយមកគូឲ្យតែថ្ងៃសៅរ៍ថ្ងៃអាទិត្យគូច្រើនបាទបងប្អូនសិតភ្ញៀវណាភ្ញៀវជួយមកពីព្រោះការធ្វើនៅទីនេះគឺមានការយកចិត្តទុកដាក់យកបេះដូងយកមកធ្វើយ៉ាងម៉េចទី1គឺស្អាតបាទទី2ដើម្បីឲ្យធម្មជាតិនឹងគឺស្រស់បំព្រងបាទបរិស្ថានល្អដើម្បីសុខភាពពុកម៉ែបងប្អូនបាទហើយមួយទៀតគឺសំណង់ទាំងអស់គឺប្រកបដោយគុណភាពបាទសំខាន់ណាស់គឺគុណភាពសំណង់សំខាន់ផ្ទះបាទបាទផ្ទះបងមើលសម្រាប់បាទរឹងមាំមាំហើយបាទប្រេះអត់ប្រេះទេបាទបាទបាទគឺតង់ដាតម្រងបងតាំងពីបងមកនៅមកគឺបងទទួលបានអារម្មណ៍បែបណានៅក្នុងបរិយា HM Lucky Home និយាយទៅហ៎បាទនៅខាងសួរពូពេញទៅដោយសេចក្តីសុខភាពសុខសាន្តសុខដុមរមនាសុខសบายផាសុខភាពល្អបាទបាទ
ហើយអរគុណច្រើនហើយនឹងមានអ្វីត្រូវបង្ហាញជូនដល់លោកតាលោកយាយពុកម៉ែបងប្អូនទៀតមានបងមានហើយអរគុណផ្លេចពេលដែលចូលមកលេងបរិយនេះមានកន្លែងចតឡានចំណតឡានយើងមានចំណតបាទយើងមានចំណតម៉ូតូមានចំណតឡានយើងមានសន្តិសុខយាមកាម24ម៉ោងក្រៅពីកន្លែងសន្តចំណតឡានចំណតម៉ូតូគឺសន្តិសុខយើងមានគ្រប់កន្លែងបាទបាទហើយមានជាផ្សេងនៅពេលអនាគតនេះមានបើកជាសាលារៀនសាលារៀនយើងគឺសាលារៀនអន្តរជាតិយើងសាងសង់ 90% ហើយបាទនៅទល់មុខសាទំនើបយើងតែម្ដងសាទំនើបហើយយើងនឹងមានគម្រោងកសាងនៅមជ្ឈមណ្ឌលថែសុខភាពយើងមានអាណាអាគារយើងមានឲ្យស្រាប់ហើយបាទអាគារមជ្ឈមណ្ឌលថែទាំសុខភាពហៅថាមានទាំងឱសថស្ថានបាទមានកន្លែងពិនិត្យឡាបូពិនិត្យឈាមហ្មងគឺយើងមានហាក់អស់ហើយអាគារនេះយើងមានហើយរួចរាល់គម្រោងរៀបចំត្រៀមនៅខាងប្រទេសខាងមុខបាទបាទអញ្ចឹងក្នុងគណៈនេះយើងជម្រាបលាពុកម៉ែបងប្អូនបាទគោរពលាហេសុំចុងក្រោយចុងក្រោយសូមអញ្ជើញពុកម៉ែបងប្អូនដែលឃើញតាមរយៈវីដេអូនេះគោរពអញ្ជើញមកកំសាន្តបាទរីសតនៅក្នុងបូរី HM Lucky Home បាទបាទទទួលដោយសេចក្តីសោមនស្សបាទសោមនស្សរីករាយដោយសេចក្តីស្រឡាញ់បាទដោយក្តីស្រឡាញ់ដូចថ្ងៃនេះយើងមានតន្ត្រីបាទតន្ត្រីហើយបន្តិចទៀតនេះជួបសកម្មភាពលោកបនសម្រេចលើបាទបាទអូខេបាទគោរពដល់ដួងវិញ្ញាណក្ខន្ធអស់លោកលោកស្រីអ្នកនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសោកនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយយោឡងស្នេហាយោឡងស្នេហា